ជុំវិញបញ្ហាក្រុមជនស៊ីវិលចាប់មនុស្សច្រឡំនៅកោះនរាមន្ត្រីប្រឆាំងបទល្មើសគ្រឿងញៀនទទួលស្គាល់កំហុសតែបញ្ជាក់ថាមិនបានប្រើហិង្សាឡើយប្រិយមិត្តទីមេត្រីមន្ត្រីប្រឆាំងបទល្មើសគ្រឿងញៀនបានបកស្រាយនៅវេលាម៉ោង 3:40 នាទីរសៀលថ្ងៃទី23ខែមីនាឆ្នាំ2023ដែលមានខ្លឹមសារទាំងស្រុងថាសេចក្តីបំភ្លឺព័ត៌មានរបស់ក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃមន្ត្រីប្រឆាំងបទល្មើសគ្រឿងញៀនកាលពីថ្ងៃទី22ខែមីនាឆ្នាំ2023មានគណនី Facebook ឈ្មោះស្រីកាមីននិងសារព័ត៌មានមួយចំនួនបានផ្សាយថាមានជនស៊ីវិលមួយក្រុមជិះរថយន្តចោះចាប់មនុស្សនៅក្បែរកោះនរាគណនី Facebook ឈ្មោះស្រីកាមីននិងសារព័ត៌មានមួយចំនួនបានបង្ហោះផ្សាយអំពីសកម្មភាពជនស៊ីវិលមួយក្រុមចាប់មនុស្សដាក់ឡាននៅចំណុចក្បែរកំពង់ដកកោះនរាហើយដោះលែងវិញក្រោយពីមានប្រជាពលរដ្ឋបានឃើញសកម្មភាពនេះមន្ត្រីប្រឆាំងបទល្មើសគ្រឿងញៀនមានកិត្តិយសសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាមន្ត្រីជំនាញរបស់មន្ត្រីប្រឆាំងបទល្មើសគ្រឿងញៀនបានចោះស្រាយជ្រាវបង្ក្រាបករណីជួញដូរសារធាតុញៀនខុសច្បាប់តាមវិធានជំនាញនិងតាមនីតិវិធីត្រឹមត្រូវដោយប្រើកម្លាំងស៊ីវិលនិងឯកសន្តានមានការដឹកនាំពីលោកព្រះរាជអាជ្ញារងនិងបានផ្ដល់ព័ត៌មានជូនសមត្ថកិច្ចមូលដ្ឋានថែមទៀតផងពេលនោះសមត្ថកិច្ចជំនាញបានឃ្លាំមើលមុខសញ្ញាដែលកំពុងធ្វើសកម្មភាពចែកចាយជួញដូរគ្រឿងញៀននៅម្ដុំវត្តនេរោដបណ្ដោយផ្លូវជាតិលេខ1ប៉ុន្តែជនសង្ស័យបានបើកម៉ូតូគេចចូលផ្លូវលំបេតុងមុខវត្តនេរោដនៅក្បែរកំពង់ដកកោះនរាសមត្ថកិច្ចបានដេញតាមដល់ផ្លូវលំបេតុងក៏ឃើញមុខសញ្ញាចតលើផ្លូវលំបេតុងនោះហើយឃើញមនុស្សម្នាក់ផិនភាកដូចមុខសញ្ញាក៏បានធ្វើការខាត់ខ្លួនសួរនាំពេលដឹងច្បាស់ថាមិនមែនជាជនសង្ស័យសមត្ថកិច្ចក៏បានដោះលែងភ្លាមៗនៅនឹងកន្លែងនិងបានសុំទោសដោយពុំមានប្រាអំពើហិង្សាឡើយពេលនោះដែរប្រជាពលរដ្ឋជិតខាងក៏ផ្អើលឈឺឆរមកមើលជាមួយគ្នានេះដែរមន្ត្រីប្រឆាំងបទល្មើសគ្រឿងញៀនបញ្ជាក់ថាចំពោះសកម្មភាពធ្វើប្រហែសខុសឆ្គងនិងខ្វះវិជ្ជាជីវៈក្នុងកិច្ចប្រតិបត្តិការរបស់ក្រុមមន្ត្រីខាងលើនេះមន្ត្រីប្រឆាំងបទល្មើសគ្រឿងញៀនដោយអនុវត្តតាមបទបញ្ជារបស់ថ្នាក់ដឹកនាំនៃអគ្គស្នងការដ្ឋាននគរបាលជាតិសម្រាប់អនុវត្តវិន័យយ៉ាងម៉ឺងម៉ាត់ដោយផ្អាកការងារត្រួតពិនិត្យនិងស្នើសុំគោលការណ៍បន្តដើម្បីអនុវត្តវិន័យរដ្ឋបាលនិងច្បាប់តាមការចាក់ស្ដែងជាចុងបញ្ចប់មន្ត្រីប្រឆាំងបទល្មើសគ្រឿងញៀនថ្លែងអំណរគុណចំពោះរាល់សាធារណមតិជាតិនិងអន្តរជាតិដែលបានសហការផ្តល់ព័ត៌មានទាន់ពេលដើម្បីចូលរួមប្រឆាំងបទល្មើសនិងជួយកែលម្អដល់កងកម្លាំងថែមទៀតផងនេះជាស្មារតីដ៏ប្រពៃក្នុងការអនុវត្តទិសស្លោក3កុំ1រាយការណ៍